สสารปัจเจียกมรูลออเมนบาตัวจะกดลงบากใกล้กรอใต้สมตรองซ้อมตะศกมาเนี่ยเรือลอยบานเจียงมูลินบาทประโกลอ้อยมาจากวิญมหาชนบางสาสาปิดตึกเจ็ดระบอบซ่อนตะศกมาเนะบางตัวจะกอดเมียนชีวเพียบลุบากกระไดแต่กอดเจียมมนุษย์สมตรองนั่งประกอบพระได้กอดเรือบ้านเจียงมูลินบาทตะอ้อยมาจากวิญตะอ้อยมาจากวิญซ่อนตะศกบางดอกเคยพระนี้ในอากีมวยกันไหลในตามพลอยตะสินตีกร้องบังเกาะบรรทบหมกกอดกับบ้านตุ่มเนตตุ่มนองเตอร์สมัตตะเกจเอาช่วยอันตรากรมสวายรบมาจากพระโลกช่างนาฮีอายุ56ឆ្នាំជាសន្តិសុខរបានប្រាក់និយាយថាកាលពីថ្ងៃទី14ខែមករាឆ្នាំ2024គាត់បានដើរត្រួតពិនិត្យនៅតាមបរិវេណផ្សេងផ្សេងក្នុងអាគារស្រាប់តែប្រទះឃើញឡាំងក្រដាស់មួយនៅក្បែរធុងសំរាមរបស់អាគារជាន់ទី2នៅពេលបើកមើលឡាំងក្រដាស់នោះគាត់បានឃើញប្រាក់ចំនួន1,200,000 បាតដូច្នេះគាត់ក៏បានជូនដំណឹងទៅកាន់ប្រធានសន្តិសុខពីររូបទៀតឲ្យមកជួយត្រួតពិនិត្យមើលប្រាក់ទាំងអស់និងប្តឹងទៅសមត្ថកិច្ចដើម្បីស្វែងរកម្ចាស់ប្រាក់កន្លងមកមាននារីម្នាក់បានដាក់ពាក្យបណ្ដឹងនៅស្ថានីយ៍ប៉ូលីសអំពីករណីបាត់ប្រាក់ចំនួន1,200,000 បាតក្នុងអំឡុងពេលនាងបញ្ជូនសម្ភារៈនិងកាបូបជាច្រើននៅអាគារបតវងវៀនយ៉ៃស្ថិតនៅតាមផ្លូវតាក់ស៊ីទីក្រុងបាងកកក្រោយពីទទួលដំណឹងថាសន្តិសុខយកប្រាក់នេះមកប្រគល់ឲ្យសមត្ថកិច្ចម្ចាស់ប្រាក់ក៏បានប្រគល់ភស្តុតាងការបើកប្រាក់ពីធនាគារនិងទៀតតងមកសមត្ថកិច្ចដើម្បីទទួលប្រាក់អ្នកនាងនិផាផានឆៃសែនជាម្ចាស់ប្រាក់ប្រាប់ថានាងសប្បាយចិត្តណាស់ដែលបានទទួលប្រាក់នេះវិញហើយនាងក៏បានប្រគល់ប្រាក់ខ្លះឲ្យទៅសន្តិសុខដែលរើបានប្រាក់របស់នាងដើម្បីបង្ហាញពីការដឹងគុណចំពោះគាត់រឿងនេះបានធ្វើឲ្យមហាជនជាច្រើនចាប់អារម្មណ៍និងសរសើរពីទឹកចិត្តរបស់សន្តិសុខថាគាត់មានភាពស្មោះត្រង់មិនចេះចង់បានទ្រព្យសម្បត្តិអ្នកដទៃក្រៅពីកម្លាំងញើសឈាមខ្លួនឯងអ្នកលេងបណ្ដាញសង្គមម្នាក់និយាយថាគាត់គួរតែទទួលបានការកោតសរសើរពីព្រោះគាត់ជាមនុស្សគំរូនៅក្នុងសង្គមអ្នកខ្លះទៀតថាគាត់ល្អខ្លាំងណាស់ហើយមនុស្សបែបនេះរកមិនបានទេអ្នកផ្សេងទៀតថាម្ចាស់ប្រាក់គួរតែឲ្យប្រាក់គាត់ឲ្យសមរម្យមិនមែនដោយករណីមុនមានក្មេងម្នាក់ឬប្រាក់បានចំនួន 50,000 បាតតែម្ចាស់ប្រាក់ឲ្យតែ20បាតប៉ុណ្ណោះអ្នកខ្លះទៀតនិយាយថាបើទោះជាគាត់ធ្វើសន្តិសុខតែគាត់ជាមនុស្សស្មោះត្រង់មិនដោយមនុស្សមួយចំនួនឬបានប្រាក់របស់គេហើយមិនព្រមប្រគល់ឲ្យម្ចាស់ដើមវិញបើទោះជាម្ចាស់មានភ័ស្តុតាងបង្ហាញក្តី